សម្រាប់ឆ្នាំមីនេះបើនិយាយទៅហ្នឹងជាឆ្នាំមួយគេថាជាមនុស្សដែលអាចជាទីទុកចិត្តដល់របស់គូក្រងហ្នឹងតែរៀងមានចរិតកអឺតកតោបន្តិចតែឆ្នាំមីយ៉ាងណាហាមធ្វើអ្វីដែលខុសជំនាញមានន័យថាចង់អីមានជំនាញអីទៅធ្វើហ្នឹងហើយហើយកុំហក់លោតពេកឲ្យធ្វើអ្វីទៅតាមជំហានជំហានប្រៀបដូចជានឹងឡើងកម្មចដាអញ្ចឹងយើងទៅហក់កម្មទី1ទៅដល់កម្មទី10ត្មងវាមិនកើតអញ្ចឹងយើងទៅឡើងម្ដងមកកម្មម្ដងមកកម្មម្ដងមកកម្មអញ្ចឹងការរស់ស៊ីដូចគ្នាកុំកជ្រុលកុំផ្ទះសារឬក៏កុំធ្វើអីដែលហក់លោតពេកហ្នឹងឲ្យទៅស្បើស្បិនសំសំអញ្ចឹងហ្នឹងហើយឆ្នាំមីនេះបកាយខាងការប្រលុយចាយលុយរៀងទលាយហ្នឹងហើយបកាយគាត់បោះលុយស្ទូចលុយហ្នឹងហើយយកលុយទៅបង្កើតលុយគឺបកាយណាហ្នឹងហើយមិនសូវចូលចិត្តធ្វើការស៊ីបខែគេទេចូលចិត្តតែរកស៊ីហើយចូលចិត្តរកស៊ីធំធំទៀតផងមិនខ្វល់ថាចំនួនចិត្តចំនួនឆ្ងាយចំនួនធំគឺចូលចិត្តរកស៊ីធំចូលចិត្តរកស៊ីដែលបង្វិលលុយធំធំចាយលុយទលាយហ្នឹងហើយគាត់ថាបើមនុស្សប្រុសចូលចិត្តនិយាយបង្អើលគេបន្តិចហ្នឹងហើយមានរឿងផាយចោលហើយសេះសេះផាយចោលហើយហ្នឹងហើយកន្លែងហ្នឹងហ្នឹងហើយតែឆ្នាំបើឆ្នាំមីមនុស្សស្រីច្រើននិយាយពិតហើយមិននិយាយបង្អើលប្រហែលទេច្រើននិយាយត្រង់ហ្នឹងហើយហើយស្មោះត្រង់មួយដៃគូណាហ្នឹងហើយបើស្រឡាញ់ណាស្រឡាញ់ហ្នឹងហើយគឺស្មោះត្រង់ហ្នឹងអាចយកជាគ្នាបានឆ្នាំមីនេះបើគិតទៅថាហ្នឹងហើយអឺហាមតែមួយយ៉ាងទេគឺកុំនិយាយហ្នឹងពិសេសមីប្រុសគឺកុំនិយាយហ្នឹងអង្គុយលើឆ្អេលើខ្លួនឯងហ្នឹងឬអង្គុយលើឆ្អេលើខ្លួនឯងឬជន់ផ្លិចគេអញ្ចឹងឆ្នាំមីនេះឲ្យតំណមឲ្យហ្នឹងតិចហ្នឹងហើយឆ្នាំមីនេះគឺនិយាយទៅគឺថាចាយទលាយតែសម្ដីហ្នឹងពេលខ្លះមិនសូវល្អទេតែចិត្តល្អប៉ុន្តែរឿងកអើកតោមតិចហ្នឹងគឺជារឿងគេថាស្លោកឆ្នាំហ្នឹងតែម្ដងប៉ុន្តែចិត្តល្អហ្នឹងហើយពេលខ្លះមានសាច់ញាតិថាឆ្នាំមីហ្នឹងមិនសូវចេះជួយសាច់ញាតិបងប្អូនឬមិត្តភក្តិប៉ុន្មានទេតែតាមពិតទៅឆ្នាំមីនេះគិតសង្ដេកលក់ទេហ្នឹងហើយអញ្ចឹងគ្រូសាណាដែលមានអ្នកកើតឆ្នាំមីនេះហ្នឹងហើយគឺជាសំណាងមួយណាព្រោះឆ្នាំមីនេះគឺថាប្រឹងប្រែងធ្វើការហ្នឹងហើយគ្រាន់តែថាការងារពេលខ្លះក៏រៀងខ្ជីខ្ជាបន្តិចដែរប៉ុន្តែមនុស្សប្រុសឆ្នាំមីចូលចិត្តនិយាយបប៉ោងហ្នឹងហើយបង្អើលចាយប្រងប្រាវគិតធំហក់លូតណាហ្នឹងហើយហ្នឹងហើយតែបើមីស្រីគឺរៀងស្មោះត្រង់បើមីប្រុសហ្នឹងមិនសូវស្មោះប្រហែលទេហ្នឹងហើយខឹងច្រើនហត់ចោលហ្នឹងហើយថាសេះផាយចោលហ្នឹងហើយរួមសុកបានប៉ុន្តែបើរួមទុកសាំញ៉ាំច្រើនពេកមិនបានទេម៉មីនឹងងាយនឹងផាយចោលណាម៉មីមានបញ្ញាមើលធ្លុះណាគំនិតអ្នកដតីមិនងាយអ្នកណាមកបោកប្រាស់ឆ្នាំម៉មីបានទេអញ្ចឹងថាថ្ងៃមុខម៉មីច្រើនខ្លាចជាមេដឹកនាំចំនួនរីអាការងាររាជការវិញមានទ្រព្យសឹងនឹកស្មានដល់ទេប៉ុន្តែតំណមម៉មីកុំទម្លាយអាចកំបាំងឬក៏ចំណុចខ្សោយឲ្យមនុស្សចម្លែកឬក៏ជាសត្រូវឲ្យដឹងដាច់ខាតណានឹងមានន័យថាកន្លែងណាដែលជាចំណុចខ្សោយរបស់យើងហ្នឹងគឺយើងមិនទៅឲ្យគេដឹងទេប៉ុន្តែម៉មីប្រុសហ្នឹងវាពិបាកអារឿងថាចរិតហ្នឹងគឺចូលចិត្តតែនិយាយបប៉ោងហ្នឹងតែម្ដងតែបកាយចរចាបកាយបញ្ចុះបញ្ចោមនុស្សហ្នឹងហើយហ្នឹងហើយបើថាការរកស៊ីការចរចាមកចំនួនវិញជះលុយប្រាវប្រាវហ្នឹងហើយមានបញ្ញាឆ្លៀសវៃរត់មុខគេហ្នឹងហើយហើយបើតាមក្បួនឥណ្ឌាវិញគឺថាឆ្នាំម៉មីហ្នឹងគឺត្រូវការឆ្នាំដែលមកយោងរាសីហ្នឹងដូចជាឆ្នាំចឆ្នាំកុលហ្នឹងហើយឆ្នាំម៉មីនេះគឺជួយគ្រួសារណាជួយយឹតយោងគូក្រងនឹងសម្បើមណាស់ហ្នឹងហើយគឺមានន័យថាឆ្នាំម៉មីហ្នឹងគឺជាឆ្នាំចង្រុកទ្រព្យហើយគឺបើតាមក្បួនខ្មែរយើងគឺថាពោះនាគម៉មីមានវិញ្ញាណពិសេសអាចដឹងហេតុការណ៍ដែលកើតឡើងជាមុនបានណាហ្នឹងហើយហ្នឹងហើយតែយ៉ាងណាឆ្នាំម៉មីហ្នឹងត្រូវប្រយ័ត្នត្រូវថែរក្សាសុខភាពហ្នឹងឲ្យល្អហ្នឹងហើយរាសីប្រចាំឆ្នាំគឺមានការប្រែប្រួលញឹកហ្នឹងហើយដូច្នេះវាអាចធ្វើឲ្យមានការមានការហក់ឡើងឬក៏ស្រុតចុះខ្លាំងចំពោះការរកស៊ីអញ្ចឹងឲ្យប្រយ័ត្នអញ្ចឹងរាសីឆ្នាំមីនេះហក់ឡើងហក់ផឹងដល់កពូលហ្នឹងធ្លាក់ដល់បាតណាឲ្យប្រយ័ត្នបន្តិចហ្នឹងហើយធ្វើម៉េចក៏ដោយលាក់ការសម្ងាត់គេថាលាក់ចំណុចខ្សោយហ្នឹងឲ្យបានដូច្នេះឆ្នាំមីហ្នឹងត្រូវរៀនធ្វើចិត្តហ្នឹងឲ្យធ្ងន់បន្តិចហ្នឹងហើយហើយបើសិនជាធ្វើការអីក៏ដោយឲ្យរៀងម៉ត់ចត់បន្តិចប្រកាសជាអាចយកឈ្នះមានត្រូវបានទៅថ្ងៃមុខទៅអនាគតទៅឆ្នាំមីនេះគឺនឹងអាចនឹងរកស៊ីចំនួនធំធំហើយមានទ្រព្យនឹងច្រើននៅលើកណោទ្រព្យហ្នឹងហើយតែយ៉ាងណាត្រូវមានការតស៊ូច្រើនហ្នឹងហើយត្រូវការការគ្រប់គ្រងពីមនុស្សជុំវិញខ្លួនហ្នឹងការលក់ទំនិញការអីក៏បែបយ៉ាងហ្នឹងត្រូវនិយាយទៅអាចនឹងមានការគ្រប់គ្រងច្រើនពីអតិថិជនយ៉ាងណាឆ្នាំមីមានចិត្តបថុយបឋានរកស៊ីធំរកស៊ីឆ្ងាយរកស៊ីចំនួនធំធំបានឆ្នាំមីគឺអាចនឹងមានឱកាសដែលមានមិត្តភ័ក្តិស្និទ្ធស្នាលឬក៏នឹងឲ្យបរិវារនឹងអាចជួយជុំចែងបានច្រើនប៉ុន្តែអភ័ព្វកន្លែងនេះមួយគឺថាបើសិនជាបងប្អូនវិញគឺពឹងអត់សូវបានទៅវិញណាគឺតែអញ្ចឹងវិញមានន័យថាបងប្អូនពឹងអត់សូវបានទេបើមិត្តភ័ក្តិពឹងបានខ្លះណាគឺតែអញ្ចឹងវិញបងប្អូននឹងច្រើនតែគិតសក់រៀងខ្លួនសក់ណាក៏បានហ្នឹងប្រឹងរៀងខ្លួនរកស៊ីទីតីពីគ្នាមិនរកស៊ីចូលគ្នាទេហើយក៏គេមិនជួយយើងដែរនឹងឲ្យប្រយ័ត្នតែអញ្ចឹងក៏ប្រយ័ត្នតែរឿងខ្ចីបុលខ្ចីបំណុលអីហ្នឹងនាំជាពាក្យបែបវិញទេហ្នឹងហើយបើថាបងប្អូនមកពឹងពោអីទៅឲ្យដាច់ត្មងទៅមិនបាច់ឲ្យខ្ចីទេហ្នឹងហើយឆ្នាំមីហ្នឹងគឺថាច្រើនខឹងងក់ងខ្លះដែរបើតាមក្បួនខ្មែរវិញឆ្នាំមីហ្នឹងច្រើនតែឆ្លោះចូលចិត្តឆ្លោះជាមួយគូស្នេហ៍គូក្រងហ្នឹងហើយ គូសង្សារប្តីប្រពន្ធហ្នឹងហើយមិនសូវត្រូវគ្នាយូរហ្មងទេហើយទាស់គ្នាក៏មិនទាស់យូរហ្មងដែរត្រូវគ្នាវិញហើយមានចរិតម្នះហ្នឹងហើយបើថាចង់បានអីចង់បានហ្នឹងគឺថាចង់បានងុំចង់បានតតបានហ្នឹងហើយយកឲ្យបាន។